នាយឧត្តមសេនីយ៍គៀងសវុតចេញមុខបដិសេធករណីបាញ់បោះជាច្រើនគ្រាប់នៅចំការតែភ្នំគិរីរម្យខ្ញុំនាយឧត្តមសេនីយ៍គៀងសវុតជាអគ្គមេបញ្ជាការរងសូមអះអាងចំពោះមុខច្បាប់ពីបញ្ហាការបាញ់បោះនៅចំការតែលើភ្នំគិរីរម្យមិនមានឈ្មោះគៀងសវុតមិនមានឈ្មោះគៀងចន្ទទេសូមមហាជនជ្រាប ហើយបើសិនជាតាមដានទៅឃើញពិតប្រាកដខ្ញុំសូមអះអាងចំពោះមុខច្បាប់ថាទី1គឺទទួលខុសត្រូវចំពោះមុខច្បាប់អាចបកស្រាយចេញតាំងពីអ្នកឯកូនទី2ចាប់ដាក់ពន្ធនាគារតាំងពីអ្នកឯកូនសូមមហាជនជ្រាបនេះជាពាក្យពិតរបស់យើងខ្ញុំគៀងសវុតរាល់សារព័ត៌មានទាំងអស់ដែលចុះបំផ្លើសនៃការពិតសូមឲ្យកែ ប្រែឡើងវិញក្នុងរយៈពេលមួយអាទិត្យបើមិនដូច្នោះទេខ្ញុំសុំប៉ណ្ណឹងទៅតាមផ្លូវច្បាប់ហើយដើម្បីឲ្យអ្នកឯងយល់អំពីច្បាប់អ្នកសារព័ត៌មានយ៉ាងម៉េចផ្សាយមិនពិតបង្កាច់បង្ខូចកិត្តិយសរបស់ខ្ញុំនិងកូនខ្ញុំ តាមរយៈសារសម្លេងដែលត្រូវបានផ្សព្វផ្សាយតាមបណ្ដាញសង្គមនៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2023នេះអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទលោកគៀងសវុតបដិសេធករណីបាញ់បោះជាច្រើនគ្រាប់ដែលថាពាក់ព័ន្ធនឹងលោកនិងកូនប្រុសនៅចំការតែភ្នំគិរីរម្យលោកគៀងសវុតបានអះអាងថាការបាញ់បោះនៅចំការតែលើភ្នំគិរីរម្យមិនមានឈ្មោះគៀងសវុតមិនមានឈ្មោះគៀងចន្ទួទេហើយបើតាម ដានទៅឃើញពិតប្រាកដខ្ញុំសូមអះអាងចំពោះមុខច្បាប់ថាទី1គឺទទួលខុសត្រូវចំពោះមុខច្បាប់អាចបកស្រាយចេញទាំងពីរអ្នកឯកូនទី2ចាប់ដាក់ពន្ធនាគារទាំងពីរអ្នកឯកូនជាមួយគ្នានេះលោកគៀងសាវុតបានបន្តថារាល់ព័ត៌មានទាំងអស់ដែលចុះបំភ្លៃការពិតលោកស្នើឲ្យកែតម្រូវឡើងវិញក្នុងរយៈពេល1សប្តាហ៍បើមិនដូច្នោះទេលោកនឹងប្តឹងទៅតាមផ្លូវច្បាប់គួរឲ្យដឹងដែរថា កាលពីយប់ថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2023មានករណីចាក់ធុងបាសបាញ់បោះហូកញ្ជ្រៀវនៅចំការតែលើភ្នំគិរីរម្យដោយសមត្ថកិច្ចបានចុះពិនិត្យនិងរើសបានសម្បកអាវុធខ្លីចម្រុះចំនួន116ដប់2គ្រាប់គ្រាប់ M36គ្រាប់និងគ្រាប់55គ្រាប់ផ្សេងទៀតមិនស្គាល់ម៉ាកប្រូវីដា ទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ